បាទសូមគោរពនឹងជម្រាបសួរតដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទាំងអស់ដែលកំពុងតែទស្សនាវីដេអូពី Channel របស់ខាងខ្ញុំបាទថ្ងៃនេះឃើញថាមានការប្រែប្រួលទៅលើអាកាសធាតុដោយមានភ្លៀងធ្លាក់នៅតាមបណ្ដាភូមិឃុំខេត្តក្រុងមួយចំនួនទៅតាមនៃការព្យាករណ៍របស់ក្រសួងធនធានទឹកនៅអូតូនីយមស្ដីពីស្ថានភាពធាតុអាកាសនៅកម្ពុជាដោយក្នុងនោះឃើញថាមានភ្លៀងនៅក្នុងកម្រិតពីមធ្យមទៅបង្គួរនៅបណ្ដាផ្នែកខ្លះនៅក្រុងបានលុងស្រុកបកែវស្រុកអូជុំស្រុកលំផាត់ស្រុកអូយ៉ាដាវខេត្តរតនគិរីស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យស្រុកសូត្រនិគមស្រុកប្រាសាទបាគងស្រុកអង្គរធំក្រុងសៀមរាបស្រុកពួកស្រុកក្រឡាញ់ខេត្តសៀមរាបស្រុកព្រះនេត្រព្រះក្រុងប៉ោយប៉ែតស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យស្រុកមង្គលបុរីក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យក្រុងស្ទឹងសែនខេត្តកំពង់ធំស្រុកគៀនស្វាយស្រុកបញ្ញាលឺក្រុងតាខ្មៅខេត្តកណ្ដាលស្រុកបាននុនស្រុករុក្ខគិរីស្រុកសង្កែក្រុងបាត់ដំបងខេត្តបាត់ដំបងបាទទាំងនេះគឺជាបណ្ដាខេត្តដែលមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីមធ្យមទៅបង្គួរលីលំទៅដោយផ្គររន្ទះនៅខ្ចកន្ត្រាក់ផងដែរតួយ៉ាងគឺស្របទៅតាមនៃការព្យាករណ៍របស់ក្រសួងធនធានទឹកនៅអូតូនីយមចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី22ខែសីហាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលខ្សោយពីប្រព័ន្ធសម្ពាធទាប ITCZ អូបន្លាយលើភាគខាងជើងប្រទេសវៀតណាមថៃនិងឡាវជាមួយនឹងខ្យល់មូសុងនិរតីក្នុងកម្រិតពីខ្សោយទៅបង្គួរលក្ខណៈទាំងនោះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមនិងបង្គួរដោយផ្នែកខ្លះលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកតំបន់កំពង់រៀបសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់រីឯតំបន់មាត់សមុទ្រវិញសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់និងរលកសមុទ្រកម្ពស់មធ្យមអាស្រ័យដូចបានជំរាបជូនខាងលើសូមបងប្អូនសាធារណជនទទួលជ្រាបជាព័ត៌មាននិងបង្កើននៃការប្រុងប្រយ័ត្នដើម្បីបង្ការទុកជាមុនកត្តាសំខាន់លោកអ្នកដែលរស់នៅតាមតំបន់ជួរមាត់ទន្លេសូមប្រុងប្រយ័ត្នចំពោះការទឹកជន់លិចដោយសារចំនួនទឹកភ្លៀងសូមថែរក្សាទៅលើកត្តាសុខភាពនិងចូលរួមនៅក្នុងការតាមដានពីការព្យាករណ៍របស់ក្រសួងធនធានទឹកនៅអូតូនីយមស្ដីពីស្ថានភាពធាតុអាកាសនៅកម្ពុជាតាមរយៈ Channel របស់ខែខ្ញុំបាទសូមចូលទៅ Subscribe រួចចុចសញ្ញារកដឹងបានវីដេអូថ្មីៗជាបន្តបន្ទាប់ខណៈនេះខាងខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា